ីនេះវត្តពុទ្ធរង្សីនៅរដ្ឋញូជេស៊ីវត្តព្រះពុទ្ធរង្សីនេះនៅរដ្ឋញូជេស៊ីសហរដ្ឋអាមេរិកខណៈពេលនេះអាត្មាភាពបានសម្រាកនៅវត្តនេះថ្ងៃនេះថ្ងៃទី3ស្អែកទទួលចង្ហាន់ត្រង់ហើយទៅខណិតកិតទៅខណិតកិតនឹងចេញទៅស្អែកនឹងថ្ងៃទី4ហើយដល់ថ្ងៃទី5ខ្ញុំបានចេញពីខណិតកិតទៅវត្តពុទ្ធការាមរដ្ឋមេរឡាន់ឬក៏យើងថាវត្តមេរឡាន់ពុទ្ធការាមនៅវ៉ាស៊ីនតោន DC ចេញប៉ុណ្្នឹងទៅអាចថ្ងៃទី10 ទី10នេះចង់ឆ្លៀតទៅវ៉ាស៊ីនតោន State ពីយប់អីទៅបើអាចហើយបន្តមកទៀតទៅកាលីហ្វ័រញ៉ាទៅកាលីហ្នឹងតាមកម្រោងហ្នឹងទៅចុះនៅសាន់ហ្វ្រង់ស៊ីស្កូហើយបានទៅស្តុកតុនបានទៅសាកាម៉ាន់តូហើយបានទៅឡង់ប៊ិចចេញពីឡង់ប៊ិចមកបានទៅមនីសតាអាចទៅ2ថ្ងៃចេញពីមនីសតាហើយបានអាចមកតិចសះអីបើអាចបើមានពេល2ថ្ងៃអីទៅហើយបានមកអាចមកMassachusetts ទីក្រុង Lowell នៅ Boston អីបើដោយសារថ្ងៃទី7ខែ7ហ្នឹងនិមន្តមានកម្មវិធីនៅវត្តពលឺពុទ្ធចក្រកម្មវិធីធម្មទានប្រចាំឆ្នាំហើយបានបន្តដំណើរមកចូលរួមកម្មវិធីបុណ្យរួចទៅដល់ថ្ងៃទី12ខែ7បានឡើងទៅខ្មែរវិញបងនេះគឺតាមវត្តព្រះពុទ្ធរង្សីនៅរដ្ឋញូជឺស៊ីនៅសហរដ្ឋអាមេរិកនេះហើយយើងឃើញនៅវត្តពុទ្ធរង្សព្រះពុទ្ធរង្សីនេះមានរបងខ្លោងទ្វារហើយនឹងទីធ្លាហ្នឹងគឺថាផ្លែកហើយធំប៉ុណ្ណាទីធ្លាវត្តហ្នឹងធំហើយបាទរបងហើយខ្លោងទ្វារហ្នឹងគឺថាក្បូរក្បាច់រចនាអីស្ងា
នៅស្រុកខ្មែរយើងហ្នឹងវត្តមួយចំនួនមិនតាន់បានរៀបចំស្អាតដូចវត្តពុទ្ធរាំងសីនៅឯសហរដ្ឋអាមេរិកនេះទេបងនឹងយ៉ាងដូចវត្តប្រាសាទស្រះកដាខ្ចាស់អីហ្នឹងក៏របងខ្លងទ្វារអីមិនបានក្បោក្បាច់ដល់ប៉ុណ្ណឹងទេហ្នឹងហើយតែនៅណាស់ថ្មធ្វើរូបដំរីជាខ្លងទ្វាររីឯរបងកាលសម័យរៀបចំនោះគឺយើងរៀបតាមសម័យកាលព្រោះសម័យកាលយើងស្រុកទេសយើងជួបការខ្វះខាតអញ្ចឹងទៅយើងក៏រៀបតាមសម័យកាលនឹងទៅក៏សំរុំដែរនឹងជាទោះថាមិនមានក្បាច់រចនាអីស្គីស្កាស្អាតអីដូចនៅវត្តដតីទីដតីក៏ប៉ុន្តែវារបៀបនៅស្រុកស្រែប៉ុណ្ណាស្រុកស្រែជនបទនេះគឺទីតាំងភូមិសាស្ត្រមកចង់ជម្រាបជូនពីការរៀបចំបង្ហាញនៅក្បោកបាច់រចនារបងខ្លងទ្វារនិងប្រពៃណីទំនៀមទម្លាប់ពុទ្ធពធប្រសង់ព្រះពុទ្ធសាសនានៅស្រុកអាមេរិកនេះគឺថាមានច្រើនកន្លែងច្រើនកន្លែងនេះក៏ជាការផ្សព្វផ្សាយមួយដ៏មានសារៈសំខាន់បង្ហាញពីអត្តសញ្ញាណជាតិរួមមានភាសាសាសនាវប្បធម៌ទំនៀមទម្លាប់ប្រពៃណីទៅបីមកនៅស្រុកគេហើយក្តីប៉ុន្តែទឹកចិត្តស្រឡាញ់ក្នុងឋានៈជាខ្មែរគឺមិនចោលទេគិតឲ្យខ្ពស់គិតឲ្យផុតគិតឲ្យប្រសើរល្អនោះគឺគិតលើជាតិសាសន៍ខ្លួនឯងនឹងហើយបានជាប្រសង់ព្រះអង្គគ្រូចៅតកាព្រះអង្គគ្រូធំប្រសង់គ្រប់អង្គពុទ្ធបរិស័ទគណៈកម្មការអាចារ្យគ្រប់រូបនឹងគឺបានយកចិត្តទុកដាក់រៀបចំនៅក្បោក្បាច់រចនាដូចស្មាបានរាយរាប់រៀបរាប់បង្ហាញជារូបភាពឲ្យពុទ្ធបរិស័ទយើងបានឃើញណាបងក្នុងពុទ្ធសាសនាយើងនេះយើងអាចដឹងថាមានពុទ្ធសាសនាដឹងថាមានវត្តអារាមហ្នឹងតាមរយៈការរៀបចំហ្នឹងហើយនេះជាងព្រោះជាងមេជាងកូនជាងនេះកំពុងរៀបចំក្បាច់រៀបចំរបងខ្លងទ្វារពុទ្ធសាសនាយើងមានការកំណត់សម្គាល់ជាវត្ថុតាងមានដល់ទៅ5ចំណុច
ក៏មាន5ចំណុចទី1លោកហៅថាសាសនាវត្ថុសាសនាវត្ថុហ្នឹងគឺសំដៅដល់វត្តអារាមហ្នឹងហើយវត្តអារាមយើងគ្រាន់តែឮថាវត្តអារាមហ្នឹងយើងនឹកដល់របងខ្លងទ្វារទីធ្លាបច្ចិតដីកុដិសាលាហ្នឹងហើយយើងនឹកឃើញដល់ទីកន្លែងអញ្ចឹងណាមានទង់ជាតិទង់សាសនាទី2សាសនាបុគ្គលនៅក្នុងវត្តហ្នឹងមានប្រសង់មានដូនជីតាជីទោះថាមិនមានដូនជីតាជីក៏មានប្រសង់មានកូនសេកវត្តមានបាសកបាសិកាបរិស័ទទាំង4ហ្នឹងណាហ្នឹងគឺហៅថាសាសនាបុគ្គលទី3សាសនាធរសាសនាធរហ្នឹងគឺថាវត្តអារាមមានបត្រៃបេដកមានប្រអធកថាដីកាមានការសិក្សារៀនសូត្រព្រះធម៌ព្រះវិន័យហ្នឹងហើយដល់ទី4សាសនាបដិបត្តិគឺមានកិច្ចប្រតិបត្តិនមស្ការប្រតនត្រៃរំលឹកដល់គុណពុទ្ធពធប្រសង្ឃមានកិច្ចសមាធិមានកិច្ចប្រតិបត្តិតាមធម៌តាមវិន័យឯផ្សេងផ្សេងហ្នឹងនឹងលោកហៅថាសាសនាបដិបត្តិដល់ចុងក្រោយទី5នោះសាសនាវិធីណាសាសនាវិធីវិធីកម្មផ្សេងផ្សេងដូចជាចូលឆ្នាំជំបិនកឋិនបច្ចុះខណ្ឌសីមាតក្កណានុប្រទៀន100ថ្ងៃ7ថ្ងៃមួយឆ្នាំបនសពសពគ្រប់ហ្នឹងដែលមាននមស្ការសមាទានសិលចម្រើនពុទ្ធមន្តព្រះបរិត្តអីសពគ្រប់ហ្នឹងលោកហៅថាសាសនាវិធីក៏ការកត់សម្គាល់លើចំណុចទាំង5ដូចបានលើកឡើងខាងដើមនេះលោកហៅថាទីកន្លែងនោះការធ្វើបែបហ្នឹងគឺឆ្លោះបញ្ចាំងពីការមានពុទ្ធសាសនាហើយហ្នឹងហើយអញ្ចឹងនៅទីនេះវត្តពុទ្ធរង្សីក៏ដូចគ្នាដែរហើយមានលោកបងខ្លងទ្វារមានប្រសង្ឃហើយមានសាសនាវិធីប្របីនីទំនៀមទម្លាប់ហើយបន្តិចទៀតនេះនឹងរៀបចំកសាងព្រះវិហារអញ្ចឹងពុទ្ធបរិស័ទនៅតំបន់នេះក្តីតំបន់ដតីក្តីនៅសហរដ្ឋអាមេរិកនៅរដ្ឋផ្សេងៗមានសេចក្តីជ្រះថ្លាតាមបណ្ដាវត្តតាមបណ្ដារដ្ឋក៏សូមបន្តកិច្ចខិតខំប្រឹងប្រែងចូលរួមបន្តពុទ្ធសាសនាបន្តការសិក្សារៀនសូត្របន្តកិច្ចការផ្សេងៗសម្រាប់ឲ្យខ្មែរជំនាន់ក្រោយៗបានកលបានឃើញនឹងរក្សាបាននៅអត្តសញ្ញាណជាតិខ្មែររបស់យើងបន្តទៀតបងសូមអរគុណនិងសូមអរគុណ